្ថានិកជនករណីបាញ់ប្រហារនៅសាលារៀន Nashville នៃរដ្ឋ Tennessee របស់សហរដ្ឋអាមេរិកដែលជនសង្ស័យបានលាក់កំភ្លើងរបស់ខ្លួននៅផ្ទះឪពុកម្ដាយរបស់ខ្លួនប៉ូលីសបានបញ្ជាក់ដឹងថាខ្មាំងកំភ្លើងដែលបានបាញ់សម្លាប់មនុស្ស6នាក់នៅសាលារៀននៅក្នុងទីក្រុងនៅក្នុងសាលារៀន Nashville រដ្ឋ Tennessee របស់សហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទគឺបានទិញកំភ្លើងចំនួន7ដើមដោយស្របច្បាប់ហើយលាក់វាទៅក្នុងផ្ទះប៉ូលីសបាននិយាយថាជនសង្ស័យស្ថិតនៅក្រោមការមើលថែរបស់វេជ្ជបណ្ឌិតសម្រាប់ជំងឺផ្លូវចិត្តរដ្ឋ Tennessee មិនមានច្បាប់ដែលអនុញ្ញាតឲ្យប៉ូលីសរឹបអូសកំភ្លើងពីជនសង្ស័យនៃការប្រើប្រាស់អំពើហិង្សានោះទេប៉ូលីសបាននិយាយទៅកាន់ឪពុកម្ដាយរបស់ជនសង្ស័យ Entry Hell ដែលត្រូវបានសម្លាប់ដោយប៉ូលីសនៅក្នុងពេលមិនដល់15នាទីផងបន្ទាប់ពីការវាយប្រហារបានចាប់ផ្ដើម Hell គឺជាអ្នកកែភេទនិងជាអតីតសិស្សនៅសាលានោះហើយក៏ត្រូវបានប្រដាប់ដោយកំភ្លើងចំនួន3រួមទាំងកំភ្លើងពាក់កណ្ដាលស្វ័យប្រវត្តិបាញ់ប្រហារទៅលើអ្នកដែលនៅក្នុងសាលារៀនបណ្ដាលឲ្យមានមនុស្សជាច្រើនអ្នកបានបាត់បង់ជីវិតផងដែរ